ត្រូវខ្ញុំញ៉ាំអត់បានមែន អត់ ខ្ញុំក៏ អត់បានទេ ខ្ញុំក៏ជាម្ដាយដែរខ្ញុំក៏ជាដេ កូន ស៊ីយើង កូន ដែរ កូនកូនកូន ណែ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 អឺអឺ កូនធ្វើអញ្ញាគេ តើឲ្យឌី ចឹងកុំមកញ៉ាំ ដេឌី ចា ទេញ៉ាំអត់បានទេហ៎ បើឌីមិនអ្នកធ្វើហង ពេលណាគេធ្វើកូន កូនក ូនអ្នកធ្វើអូយមើលថាកូនមួយមើលកូនធ្វើដែរមែន ចាតែឌីចង់ញ៉ាំសងតកូនសិន ហ៎សុំទោសរឿងអីមុខឯងដែលខ្ញុំត្រូវសុំទោសនោះមានឲ្យវាយប្រហែលតែ2នាក់ហ្នឹងផង ហ៎សុំទោសធ្វើបាច់ត្រូវបាយកូនថាឲ្យមើលទៅមកពីទឹកមកមកពីក្រៅអត់មានធ្វើអីហង គិតស្អីគេធ្វើរហូតឲ្យ ទៀតត អឺ មកព្រួតគ្នាខ្ញុំអឺនេះខ្ញុំហ្នឹងគិតអីគេហ្នឹង កូនឯងសួរមើល ពងតបើមិនទៅ2ទៅ3នាក់នេះអឺអឺឲ្យដេឌីវាញ៉ាំអស់ហើយអើយឃើញខ្ញុំពងឡាយអត់ អត់ ឥឡូវកូនសួរមើលទៅមកពីណា ជួមើលមកទៅមកពីណា ខ្ញុំទៅមកពីធ្វើការនៅខាងក្រៅ ធ្វើការអីគេកូនសួរមើល តែអីគេ អីយ៉ាយ៉ា ការងាររាល់ថ្ងៃហ្នឹងការងារអីគេការងាររាល់ថ្ងៃហ្នឹង ប្រាប់ទៀត អូយហត់នឿយ ប្រាប់ទៀតមកចាំឲ្យញ៉ាំ ប្រាប់ទៀតមកឲ្យញ៉ាំមិនដេឌីធ្វើការរាល់ថ្ងៃហ្នឹង តយ៉ាងនិយាយថាចេះតតែប្រាប់មិនឲ្យញ៉ាំ អត់ទៅប្រាប់ឲ្យញ៉ាំ ចុះដេឌីប្រាប់វិតាថាដេឌីទៅធ្វើការ ហើយអីគេទៀត អីគេទៀតដេឌីធ្វើការហ្នឹងឯងមិនឪកូនឯងពីរអត់ បាទមុនដល់បងប្អូនទៅមើលឪកូនខ្ញុំបកកាយគ្នាជាមួយប្រពន្ធខ្ញុំទៀតបាទមានបងប្អូនណាខ្លះកំពុងតែមើលវីដេអូនោះកំពុងតែកាំងគីឡូបងប្អូនគ្នាចង់ស្រកគីឡូបាទមិនថា10គីឡូ20គីឡូ30គីឡូទេបងប្អូនទាំងគ្នាអាចមកសាកជាមួយនឹងបាទគ្រាប់ផ្លែឈើធម្មជាតិបាទ Skinny និងវីតាមីន Skinny Plus បានបងប្អូនទាំងគ្នាគឺស្រកគីឡូលឿនខ្លាំងមែនទែនសម្រាប់បងប្អូនដែលគាត់ចង់បបកស្រកលឿនណាញ៉ាំជាឈុតគឺស្រកលឿនខ្លាំងមែនទែនបងប្អូនទេបាទ Skinny គឺជាគ្រាប់ផ្លែឈើធម្មជាតិបងប្អូនញ៉ាំពេលយប់បងប្អូនហ៊ានមុនចូលគេងហើយសម្រាប់វីតាមីនបងប្អូនហ៊ានញ៉ាំពេលព្រឹកបន្ទាប់ពីបងប្អូនញ៉ាំអាហារពេលព្រឹកហើយញ៉ាំមួយគ្រាប់បងប្អូនហ៊ានឈុតនេះគឺស្រកលឿនខ្លាំងមែនទែន ឥឡូវបងប្អូនកុំតន់ជឿខ្ញុំនិយាយបងប្អូនមកមើលអតិថិជនដែលគាត់ញ៉ាំជាមួយ Skinny និង Skinny Plus បាទសុកគីឡូពិតពិតទាំងអស់នេះឥឡូវខ្ញុំនាំបងប្អូនមកមើលអតិថិជនដែលគាត់ញ៉ាំជាមួយ Skinny សុកគីឡូពិតពិតបងសក់ប៉ុន្មានគីឡូ 27គីឡូ ពីមុនគីឡូបងប៉ុន្មាន 85 អូ85បងប្អូនទាំងគ្នាបាទបងស្រីសក់ប៉ុន្មានគីឡូ 19 19គីឡូគីឡូពីមុនបងប៉ុន្មាន 84គីឡូ 84គីឡូអើយយយបាទគឺញ៉ាំសក់គីឡូពិតពិតតែម្ដងណាបងប្អូនទាំងគ្នាចឹងសម្រាប់បងប្អូនដែលគាត់ចង់សក់គីឡូហើយទទួលបានជាមួយសុខភាពល្អសុវត្ថិភាពខ្ពស់កុំភ្លេចប្រើប្រាស់ជាមួយឈុតសក់លើនេះបងប្អូនទាំងគ្នាបាទតម្លៃពេញ72ដុល្លារ promotion នៅសល់តែ38ដុល្លារទេអ្វីដែលសំខាន់ free សេវាដឹកជូនបងប្អូននេះ25ខែក្រុងស្រកពី7គីឡូទៅ10គីឡូបងប្អូនទាំងគ្នាប្រើបានរយៈពេល2ខែចង់បាន chat ចូល page ដូចរូបរាងខ្ញុំពីមុនចឹងបងប្អូនទាំងគ្នាមុននឹងញ៉ាំ skin នេះគឺរូបរាងខ្ញុំបាទគឺដូចពូតែម្ដងឡើងគីឡូបាទដុសក្បាលពូយទៅគឺដូចពូហ្មងចាស់ហ្មងបងប្អូនគ្នាប៉ុន្តែរូបរាងឥឡូវនេះគឺអូយស្រឡាញ់ខ្លួនឯងខ្លាំងខ្លាំងបាទគឺដល់ម៉ោងខ្ញុំញ៉ាំជាមួយ skin នេះទៀតហើយបងប្អូនទាំងគ្នាបាទ skin នេះរបស់យើងបងប្អូនទាំងគ្នាបាទអាចមកមើលបានគឺជាគ្រាប់ផ្លែឈើធម្មជាតិដែលបងប្អូនទាំងគ្នាញ៉ាំហើយបាទគឺអត់ប៉ះពាល់ដល់សុខភាពទេបាទគឺស្រកគីឡូដោយសុវត្ថិភាពខ្ពស់ខ្លាំងមែនតើតែម្ដងហើយការញ៉ាំអត់ពិបាកទេបងប្អូនទាំងគ្នាបាទដាក់ចឹងមកបងប្អូនទាំងគ្នាមកចឹងដាក់ចឹងមក ផឹកទឹករួចជាស្រេចបងប្អូនទាំងគ្នាបាទឃើញគឺងាយស្រួលខ្លាំងមែនតើអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូបាទមិនថា10គីឡូ20គីឡូ30គីឡូ40គីឡូទេបាទគឺមានអ្នកស្រកអស់ហើយបងប្អូនទាំងគ្នាបាទអញ្ចឹងសម្រាប់បងប្អូនកំពុងតែមើលវីដេអូនេះបាទកំពុងតែមានបញ្ហាបាទឡើងក្បាលពោះខ្លាញ់បាទលក្ខណៈថាលើកជាតិខ្លាញ់ខ្លាញ់អាក្រក់បាទខ្លាញ់មិនល្អនៅក្នុងខ្លួនបងប្អូនទាំងគ្នាចង់សម្រកហើយសម្រកហើយដោយសុវត្ថិភាពគឺបងប្អូនគ្នាអាចមកញ៉ាំជាមួយបាទគ្រាប់ធនជាតិបាទ skinny បាទបងប្អូនទាំងគ្នាអ្វីដែលសំខាន់សម្រាប់បងប្អូនដែលគាត់ចង់ស្រកគីឡូលឿនណា បងប្អូនទាំងគ្នាអាចមកញ៉ាំជាមួយឈុតស្រកលឿននេះបាទជាមួយ Skinny Plus បាទ Skinny Plus បងប្អូនទាំងគ្នាទិញជាមួយ Skinny មួយទី25ដុល្លារថែមជាមួយ Skinny Plus មួយកំប៉ុងបងប្អូនគ្នាមួយឈុតនេះតម្លៃត្រឹមតែ25ដុល្លារទេអ្វីដែលសំខាន់គឺ free សេវាដឹកជូនបងប្អូនគ្នា25ខែក្រុងបាទ Skinny ញ៉ាំពេលយប់ Skinny Plus ញ៉ាំពេលព្រឹកបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់បងប្អូនកំពុងតែមើលវីដេអូចង់ស្រកគីឡូបងប្អូនគ្នាទិញទៅប្រើប្រាស់ទៅប៉ុន្តែបើបងប្អូនទាំងគ្នាបាទមិនចង់ស្រកគីឡូទេបាទបងប្អូនទាំងគ្នាបាច់ទិញទៅប្រើប្រាស់ទេបាទ ឪកូនបីណា មកកូនមក ចាំឲ្យមួយខ្ញុំហ្នឹងហា មកលើវិញមកកំផ្លង ទៅមិនបាច់ធ្វើការហឹកងារទេអ្នកនិយាយមុនទៅហើយវាយកឲ្យឪវាទៀតណា អរគុណកូន មក បុកហូងឡើយពីពេញណាជួយអត់ ចាំមកទៀតចាំមកទៀតសុខភាព សុខភាព